ហេតុអ្វីកូនមន់ពិបាកញាស់ឬកើតមកហើយខ្សោយបាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ដែលនិយមចូលចិត្តចិញ្ចឹមមាន់ស្រែធម្មជាតិ Channel កសិដ្ឋានចិញ្ចឹមមាន់ស្រែធម្មជាតិសូមជូននៅវីដេអូដែលនិយាយអំពីហេតុអ្វីកូនមាន់ពិបាកញាស់ឬកើតមកហើយខ្សោយការថែទាំនិងការគ្រប់គ្រងទូភ្ញាស់ការគ្រប់គ្រងសំណើមនិងកម្ដៅមិនបានល្អនិងមិនសមស្របជាទូទៅនៅក្នុងទូភ្ញាស់ត្រូវកម្ដៅ 37.5 អង្សាសេនិងសំណើម 65 តែនៅពេលកូនមាន់ជិតញាស់អាយុបាន 18 ថ្ងៃក្រោយពេលដាក់រួចអ្នកភ្ញាស់ត្រូវចាំថាត្រូវដំឡើងសំណើមឡើងដល់ 70 ហើយកម្ដៅអាច 37 អង្សាសេបាហើយពីព្រោះក្នុងរុយពេលនេះពងវាត្រូវការសំណើមខ្ពស់ជាងធម្មតាដើម្បីផ្ដល់ភាពឲ្យកូនមាន់ក្នុងស៊ុតអាចបង្វែងខ្លួនចុះទម្លុះសម្បកស៊ុតបានងាយស្រួលហើយបើកម្ដៅលើសឬលើសខ្លាំងទាំងក្នុងទូភ្ញាស់និងខាងក្រៅទូភ្ញាស់នោះស៊ុតមាន់នឹងខាស់ស្អិតជាប់កូនមាន់និងសម្បកស៊ុតការមិនបានសម្អាតនិងបាញ់សម្លាប់មេរោគក្នុងទូភ្ញាស់ជាពេលអស់ពងមាន់ម្ដងដែលជាហេតុធ្វើឲ្យខាងក្នុងភ្ញាស់មានក្លិនមិនល្អខ្វះអុកស៊ីសែននិងងាយនឹងចម្លងមេរោគបានយ៉ាងងាយដល់កូនមាន់ពេលភ្ញាស់ចេញមកដូច្នេះកូនមាន់កើតមកភ្លាមសុខភាពធម្មតាតែពី3ថ្ងៃក្រោយមកកូនមាន់បែបជាមានសភាពខ្សោយគ្មានកម្លាំងនិងឈឺច្រើនចំណីគ្មានគុណភាពជាទូទៅអ្នកចិញ្ចឹមមាន់ស្រែតែងតែមិនសូវគិតដល់ចំណីមេបាដែលមានគុណភាពហើយពួកគេតែងតែផ្ដល់ចំណីដល់មេបានៅចំណីមិនល្អដែលគេគិតថាប្រើទៅចំណេញដូចជាស្រូវបណ្ដុះពោតកន្ទុកជាដើមការផ្ដល់ចំណីទាំងអស់នេះវាមិនខុសទេតែសម្រាប់វាមិនគ្រប់តាមតម្រូវការរបស់វាចំណីមេមាន់ដែលល្អត្រូវមានប្រូតេអ៊ីន 15 ហើយចំណីមេបាត្រូវមានប្រូតេអ៊ីន 15 ហើយត្រូវមានសារធាតុថាមពលនិងសារធាតុរ៉ែគ្រប់គ្រាន់ដូចជាកាល់ស្យូមនិងផូស្វ័រជាចាំបាច់ក្រៅពីនេះម្ចាស់សត្វត្រូវផ្ដល់សារធាតុបន្ថែមក្នុងចំណីនិងក្នុងទឹកដើម្បីពង្រឹងសុខភាពវាដូចជាក្នុងចំណីអាចលាយប្រេមិចបាសីពងឬវីតាមីន ADE ក្នុងទឹកប្រើថ្នាំជំនួយនិងបង្កើនភាពស៊ាំនិងលាងជាតិក្នុងថ្លើមដូចជា Hiparo នៅពេលលោកអ្នកផ្ដល់ចំណីគ្រប់គ្រាន់តាមតម្រូវការរបស់វានោះបានមាន់នឹងអាចផលិតស្ពែមឬមេជីវិតដែលមានសុខភាពល្អនិងខ្លាំងហើយមេមាន់នឹងភាពខ្លាំងផងដែលក្នុងការបង្កកំណើតបញ្ហាគុណភាពទូភ្ញាស់កូនមាន់ជាទូទៅការលក់ទូភ្ញាស់មានភាពប្រជែងគ្នានិងមានអ្នកធ្វើទូភ្ញាស់ច្រើនដូច្នេះគុណភាពទូភ្ញាស់វាក៏មិនដូចគ្នាដែរហើយម្យ៉ាងទៀតអ្នកទិញតែងតែចង់បានទូភ្ញាស់ថោកដូច្នេះដើម្បីបានទូភ្ញាស់តម្លៃថោកគេបានដំឡើងទូភ្ញាស់ដោយការបំពាក់សម្ភារមិនល្អគ្មានគុណភាពម្យ៉ាងទៀតការដំឡើងខ្លះខ្វះបទពិសោធន៍មិនត្រូវតាមបច្ចេកទេសទាំងនេះហើយដែលជាហេតុធ្វើឲ្យទូភ្ញាស់គ្មានគុណភាពការគ្រប់គ្រងសំណើមកំនិងអុកស៊ីសែនក្នុងទូភ្ញាស់ហើយនាំឲ្យប៉ះខ្លាំងលើការញាស់របស់កូនមាន់បញ្ហាមេបាអាយុមេបាចាស់ក៏ជាបុព្វហេតុធ្វើឲ្យកូនមាន់ខ្សោយផងដែរដោយសារតែលទ្ធភាពបង្កកំណើតថយចុះខ្លាំងមេបាជន់ឈាមក៏ជាដើមចំធ្វើឲ្យកូនមាន់កើតមកខ្សោយគ្មានកម្លាំងដែរជាពិសេសកូនមាន់ឈឺច្រើនដោយសារមានភាពស៊ាំចុះទាបការបង្កាត់ក៏ជារឿងសំខាន់ដែរជាទូទៅបើមាន់ដែលបង្កាត់ល្អក្នុងមួយអាចបង្កាត់តែ2ដងទេក្នុងមួយសប្តាហ៍ប៉ុន្តែសួរទៅវិញថាតើលោកអ្នកគ្រប់គ្រងការបង្កាត់នេះបាននៅហើយនៅពេលបង្កាត់ដែលល្អគឺស្ពែមមាន់ត្រូវតែមានគុណភាពខាប់មិនរាវមេបាមាន់សុខភាពល្អមិនឈឺការគ្រប់គ្រងបរិយាកាសខាងក្រៅទូនិងក្នុងទូមិនបានដោយសារអាកាសធាតុប្រែប្រួលជាទូទៅបញ្ហាច្រើនកើតលើបញ្ហាត្រង់ចំណុចនេះគឺតែងតែកើតមាននៅពេលអាកាសធាតុឡើងកម្ដៅដូច្នេះអ្នកភ្ញាស់ចាប់អារម្មណ៍តែកម្ដៅនិងសំណើមខាងក្នុងទូតែមិនសូវចាប់អារម្មណ៍សម្ពោធពីខាងក្រៅទេទាំងនេះហើយវាតែងតែធ្វើឲ្យពងខូចច្រើនដោយការខាស់ស្អិតជាប់សម្បកពងជាក់ស្ដែងថ្មីនេះការខែក្ដៅកើតមានបញ្ហានេះច្រើនណាស់